ญจติกรรมตังอัตถายะหิตายะสุขายะยอมประกาศุณาสมโพชีจำปูนุพระพุทธพระธรรมพระสังฆ์เชี่ยมจักดาวิชื่นสักการะกังลายเดียนนุภูเชี่ยตามนี้ดามไปสักได้จำรันดามไปเชี่ยประยอยดามไปสักได้สักដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាប្រេតាជាដើមផងដល់ខ្ញុំព្រះករុណាផងអស់កាលជាអង្វែងទៅវងអ្នកមោតសៈភគ្គវៈតោពុនតាសញ្ញមោតនសព្វកម្មតោអរហតោសម្មាសម្ពុនតាសញ្ញមោតនសព្វកម្មតោអរហតោសម្មាសម្ពុនតាសិតិបិសោភគ្គវីអរហំសម្មាសម្ពុនតោវេជាចរណសម្បន្នោសុខតោលោកំលិទុអនុតរោបុរិសតមមសារតិសតអតិរមនុសម្មន្ពុទ្ធោកតវិតិតំអរហំទិគុណសំយុត្តំពុទ្ធំសិទ្ធសានិមិយតិតញ្ញាពុទ្ធំឯមេសង្ការេអភិពុជាយមិស្វាកតោកវេតាធម្មោសន្តិកោអកាលិកោឯឯបាសិកោអោបញ្ញិកោបញ្ចន្តំវេទិតាពោវិញ្ញោហេតិតំស្វាកតាតិគុណសង្យុត្តំធម្មំសិរសាអ្នកមានមិតញ្ញៈធម្មំឯមេសក្ការេអតិពោជាយមិសុបនិបន្នោកវេតោសារកសង្ឃោឧចុបនិបន្នោកវេតោសារកសង្ឃោញាយបនិបន្នោកវេតោសារកសង្ឃោសាមីបនិបន្នោកវេតោសារកសង្ឃោយតិទាំចតតារិពុរិសយុគាមិថាសัพพริสัพพกกาลีเอสัพเพกะวะตาสาวะกะสังโฆอาหุไนยาวปาหุไนยาวเตังเคไนยาวอัญจลิกะระไนยาวอนุตตรังปัญญะเอตังโลกัสสาติตังสุปฏิปันนาติคุณสังยุตตังสังฆังสิรสาเนมิยะมิตังจะสังฆังอิเมสักกาเลอภิโพจญีมิ
ิจิวะมะจัง ตะนะมะสะนายัง นะมะสะมานารัตนัตตะยัง ยังปัญญาภิสังขัง วิปุรัง อลักขันตัสสานุภิเวนะหัตตัง ตะระยะโยมสูมนมัสการพระธาตุเสยบังคมคุณทั้งไปคุณลบไตรโลกาสมบุญต้องกุศลบันตอลิขยมนาเป็นโพสมาเทียเรียโดยจุลสาทมตูเลียสมอ้อยต้องจัดบังอัปปะแมงคุณทั้งลายอ้อยเชียจันทราชนายแต่ลายคงไปเมียนดาวกำลังอานุเพียรปัญญาเรียบเยียบรอเทียนกองปัญญาเรียใสเมียนสมัสสานก็เมียนมัวดอยคุณนมัสการไตรรัตนาประสาทผู้ทรงหานิสังนุดาตาทานเพียรวันเตียนิเจตยังอุสาแปงสาพาทาเอสุปตังเทตังสารัยรักเตียตมมหาโพธิ์พุทธรูปังสักการังสัตติยิขยมสูงถวายบังคุมชั่วเปรตรมมาใจในตรงเดียงพระสารัยรักเตียในแพร่พุทธังมหาโพธิปรังไรกุญแจลายลมอัดลมอาวสัตว์บริสุทธิ์หรือต้องฟังอัญชลีนั้นพระพุทธรูปดำนางอังพระมุขนี้ได้จัดในกรุปตีทานเนียเนียลุกแกงอ่อนเอาได้แค่ในกุลพระเนียนปนพระสารพัวตายตายแต่รุมลัวสุนทรมไปอันตรายสมเอาอย่างบ้านศพเกียรติตกฟองแกงลายสัตว์เราสุจิตชงายสมอยคลายบอกเชียมัดสมตอนพระอาลัยอยากไปไตรไตรมีสัตว์สมปานคืนทอดบัดสมตัวจัดปรารถนาอุกาสะเรียยังปันเตวิสงวิสงรักขันธายะเตสารเลนะสหปัญจักสีลานิจามะตุเตยามเปนยังปันเตวิสงวิสงรักขันธายะเตสารเลนะสหปัญจักสีลานิจามะตะเอยังเปนยังพันเตวิสงวิสงเรียกขันยาคายะเตสารเนนะสหปัญจักสีลานิยจามะอนุเกหังกัตวาสีลานิยกันุพันเตนนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ
นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะโอติหังสารนังกัจฉามิโอติหังสารนังกัจฉามิธัมมังสารนังกัจฉามิธัมมังสารนังกัจฉามิสังฆังสารนังกัจฉามิสังฆังสารนังกัจฉามิเตยามเตพุทธังสารนังกัจฉามิตุเตยามเตพุทธังสารนังกัจฉามิตุเตยามเตธัมมังสารนังกัจฉามิตุเตยามเตธัมมังสารนังกัจฉามิตุเตยามเตสังฆังสารนังกัจฉามิตุเตยามเตสังฆังสารนังกัจฉามิเตยัมเปพุทธังสารนังกัจฉามิตะเตยัมเปพุทธังสารนังกัจฉามิหะเตยัมเปธัมมังสารนังกัจฉามิหะเตยัมเปธัมมังสารนังกัจฉามิหะเตยัมเปสังฆังสารนังกัจฉามิหะเตยัมเปสังฆังสารนังกัจฉามิหิสารนะกะนังปะเรปุณังอะเมปันติอานาเตปาตาวิริยมะนีสิกขาปะเตียงสัมมาทิยามิอานาเตปาตาวิริยมะนีสิกขาปะเตียงสัมมาทิยามิอัตตเนตีนีวิริยมะนีสิกขาปะเตียงสัมมาทิยามิอัตตเนตีนีเวรมัตติสิกขาปัตตังสัมมาทิยามิอาเมสุมัจฉาจาราวิริยมะนีสิกขาปะเตียงสัมมาทิยามิอาเมสุมัจฉาจาราวิริยมะนีสิกขาปะเตียงสัมมาทิยามิปรมาจารยาวิริยมะนีสิกขาปะเตียงสัมมาทิยามิปรมาจารยาเวรมะนีสิกขาปะเตียงสัมมาทิยามิมุสาวาทาวิริยมะนีสิกขาปะเตียงสัมมาทิยามิมุสาวาทาเวรมะนีสิกขาปะเตียงสัมมาทิยามิโทรามิรยามาเจปมาเตธานาวิริยมะนีสิกขาปะเตียงสัมมาทิยามิโทรามิรยามาเจปมาเตธานาเวรมะนีสิกขาปะเตียงสัมมาทิยามิอิมานิปัญจสิกขาปะติยนิสาธุกังกัตถะอัปมาตินันจักกาลังสัมมาราคิตาเปียงอามิปันติวิกาลโภชนีวิริยมะนีสิกขาปะเตียงสัมมาทิยามิวิกาลโภชนี
វេរមណីសិក្ខាបទំសមាទិយាមិនាយចតិតវិតិតវិសោកតេសនមិលិយកន្តវិលេបនធិរណមន្ដនវិភូអនាថាណាវេរមណីសិក្ខាបទំសមាទិយាមិនាចកីតវេតិតវិសោកតេសនមេលេកន្ធវិលេបនធិរណមន្ដនវិភូសនាថាណាវេរមណីសិក្ខាបទំសមាទិយាមិអុចាសយនមហាសយនាវេរមណីសិក្ខាបទំសមាទិយាមិអុចាសយនមហាសយនាវេរមណីសិក្ខាបទំសមាទិយាមិអិមង្គអដ្ឋង្គសមណាកប្បង្គុទ្ធបញ្ញត្តង្គឧបោសថំអិមញ្ចរតំអិមញ្ចតិរសំសមាទិវៈអភិរក្ខិតំសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅឧបោសថសិលដែលប្រកបព្រមដោយអង្គ8ដែលព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់បញ្ញត្តិទុកហើយនេះដើម្បីនឹងរក្សាឲ្យបរិបូរប្រពៃអស់កាលកំណត់ថ្ងៃនេះនិងយប់នេះសូមកុសលចូលជាឧបនិស្ស័យធ្វើឲ្យច្បាស់នឹងព្រះនិព្វានហើយដល់ទៅអនាគតរបស់ផងอิมานิอัตถะสิกขาปะติยนิอุปาสถะสีละวะเสนะอิมัญจรตังอิมัญจติวะสังสาธุกังกัตถาอัปมาเตนะสัมมาระเทตาเปียงอานะกอนเตสีเลนะสุกตังยันเตสีเลนะภูกะสัมปติยะสีเลนะนะภูตังยันเตตัสมาสีลังวิสาวเถียยีสาธุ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 ជាមួយពី3អាយយោមកខែសក់សាច់ជាមួយម្ចាស់ហើយមកសាច់ដែរសក់អាយគ្រៀងកំមៅទៀតអាយស្មៅជាមុនទៀតអាចអញ្ចឹងមើលមកចាំមុនដែរចាំដល់ពេលកណ្ដាលនិយាយរួចសក់ជាមួយមិនដល់មុនដែរអត់ជប់ទេហើយមកខ្មៅណឹងៗចាបាននៅក្នុងបន្ទប់នេះខ្ញុំមកធ្វើថតឲ្យតាមមើលទៅកាលនេះមានសាច់តាសាច់តាមុនតរតាមានសាច់តាកាលដល់តាគេហឺតាមកវិញរកទីនៅនោះអត់អត់ខលខ្ញុំតាមខ្ញុំបងថតមួយឡើងបានមួយបងជាមួយក្មួយនឹងនៅក្នុងបន្ទប់មួយជុំណាបន្ទប់នៅលើដីណាពីជុំច្រើនថាបានសឹងក៏បានចោលថាអូនិយាយពីមោះមោះអូសុខណាស់អង្គតាមងយ៉ាងក៏នៅក្នុងបន្ទប់មួយមួយតាមតែទៅចាញ់វាមោះបាត់មួយមោះចូលទៅមោះចូលខាងរហូតដល់ភ្លឺអូបណ្ដាក្រៅអង្គុយម្បាននេះមួយមោះដូចស្មោចបាយកាមស្មោចនៅយកនៅចង់គុយលេងនៅខាងក្រៅហ្នឹងក៏អង្គុយមកកាទៀតរុយមិនដឹងមកពីណាអូយសុខថៃរុយណាបង
សុខសណ្ដៅរួយអឺពីព្រោះអឺស្រុកថៃចូលទៅដល់ស្រុកគេហ្នឹងយើងមើលឃើញទឹកដីគេនោះហាក់ជាទឹកដីគ្មានរឿងគ្មានរាយគ្មានជំនួសគ្មានសង្គ្រាមមានតែសុខសន្តិភាពយើងហើយនិយាយពីស្មៅនោះស្មៅចាលនិយាយខ្សត់តែបាយឈើនៅជុំវិញវត្តហ្នឹងមើលទៅលូតឯលូតទៅវាតែប៉ះពណ៌កាទេនោះយើងហើយដីនោះវាល្អមើលទៅឃើញដីអឺហើយចាំមុខដល់មកពីណាមុខតាមឆ្មៅជន់ហើយក្នុងវត្តហ្នឹងញាតិញោមសមាធិរាល់តែថ្ងៃទាំងព្រឹកទាំងល្ងាចប៉ុន្តែនៅតែមានសម្រាមមានរបស់មិនល្អនៅក្នុងវត្តនៅក្រៅញោមមានពុទ្ធសាសនាដូចតែសលេងតោះធម្មតាទៀតគ្រប់តាមសមាធិទៀតតាំងដាក់ទៀតនៅរុយហ្នឹងវាច្រើនសាញ់ជាមួយញោមហ្នឹងក៏រហូតហ្នឹងនៅវត្តហ្នឹងហ៎ដាក់មុខដែរគុណបាទដាក់មុខញោមបន្ទប់មួយអូខេបន្ទប់មួយហើយជាប៉ិនបន្ទប់អាស្មាហ្នឹងប៉ុណ្ណាអូហើយសិនញោមញោមជាមួយបងនេះរហូតជាក្តៅហ្នឹងបើទៅហាល3ហើយនៅតែក្តៅទៀតក្រនក្រនបាណាញោមញើសជោគមួយថ្ងៃហ្នឹងស្រង់ទឹកពីម្ដងស្រង់ទឹកក៏តែចេញមកវិញស្ងួតអស់នៅព្រះអង្គយើងត្រឡប់នៅនេះផងហើយនៅទៅនោះក្តៅអញ្ចឹងពិបាកទ្រាំប៉ុន្តែគេក៏រស់បានយើងក៏រស់បានត្រូវទេបងតែបន្ទប់លោកធម្មតាធម្មតាបន្ទប់លោកតូចជាងនឹងណាតូចជាងនឹងហើយលោកធ្វើក៏ថ្មីហើយលោកដាក់ទាំងហាលថ្មីទៅបន្ទប់តូចផងជាល្មមហើយដល់ពេលកន្លែងស្វានៅគឺបន្ទប់ធំគាត់ចាស់ឥឡូវហ្នឹងដល់ពេលអាត្មាមុននឹងចេញមកហ្នឹងគាត់នឹងកវៃចោលអស់ទៅថ្មីថ្មីសម្រាប់ទូចារិកាគូលនៅអរគុណចំពោះលោកទាំងអស់គ្នាដែលមានសទ្ធាចែកផ្លែបានជួយដល់ញោមស្រីអាត្មាហ្នឹងនៅគាត់បានជាហាក់បីដូចជាបានជួយគាត់ឆ្លងផុតពីភពមួយទៅភពមួយទៀតណាញោមណាកណ្ដាលផុតពីកន្លែងទុកទៅកន្លែងដ៏សុខអូតើគាត់បានស្រួលហើយសង្ឃឹមថាគាត់នឹងរស់រៀនមានជីវិតនៅជាមនុស្សដ៏កូនចៅយូរវែងតទៅខាងមុខទៀតហើយថ្ងៃនេះញោមជឿថានេះនឹងញោមសូត្រថាមានទុកជាតំនឹងដែលសាតាប្អូនស្រីឈ្មោះអ៊ុំម៉ាធីបានក្លាប់ហើយសាជំងឺខូចកលៀនបានជាបាច្រើនខែដែរនៅស្រុកខ្មែរតែសង្គ្រោះមិនបានញោមអាត្មានៅស្រុកខ្មែរនេះគេថាខូចកលៀនយ៉ាងដែរញោមគេឲ្យទៅបញ្ចូលឈាមដូរឈាមអាត្មាអត់ជឿអត់ជឿពេទ្យហ្នឹងពីព្រោះអាត្មាមើលទៅឃើញខ្លួនឯងថាញោមអាត្មានៅបាត់ជើងតូចបានញោមអាត្មានៅបាត់ជើងធំបានញោមអាត្មានៅសម្រានលក់ពីញោមអាត្មាមានបញ្ហាឡើងកូនកដៅកដៅខ្លួនប៉ណ្ណឹងភាសាបាយបានជាវិមាត់ដូច្នេះមិនមែនខូចកលៀនទេអាត្មាគិតអញ្ចឹង
ហើយអាត្មាសួរខ្លួនឯងថាតើជាប៉ែតខ្មែរប្រមាណភាគរយក៏អ្នកមានអ្នកធំគេមិនដែរមើលសុខខ្មែរផងណាអឺរួមទាំងស្ដេចជីដើមអញ្ចឹងហើយអាត្មាគិតថាត្រូវតែយកញោមទៅមើលនៅស្រុកថៃយ៉ាងហោចណាស់ក៏គ្រាន់បាយក្នុងស្រុកខ្មែរហើយយ៉ាងណាយ៉ាងណាយើងអាចសម្រេចចិត្តនៅពេលនោះហើយក៏សម្រេចចិត្តបងប្អូនយកគាត់ទៅមើលនៅស្រុកថៃនោះហើយស្ដៅស្រុកថៃគេអត់ថាដូចស្រុកខ្មែរទេគេថាគាត់មានជំងឺស្រាលទេរឿងពលាននោះវាស្រាលទេទើបចាប់ផ្ដើមជារបៀបមនុស្សចាស់ណាញោមតាមដើមមនុស្សចាស់ពលានវាអន់មិនមែនដូចក្មេងអីប៉ុន្តែមិនមែនដូចគេថាខូចពលានអស់ទេតោះឯងវាជាប៉ែតស្រុកខ្មែរញោមអាត្មាស្លាប់មកមានរស់ដូច្នេះថាញោមអាត្មាជាមេរៀនមួយហើយញោមលោកមកអង្គទៀតក៏ជាមេរៀនមួយទៀតដែរលោកមកអង្គស្លាប់មកលេងនៅអាមេរិកនោះឈ្មោះសុវណ្ណៈទៅប៉ែតទាំងប៉ែតរដ្ឋទាំងប៉ែតឯកជនគេតោកអសរោងយកអស់1000ជាងមានបានស្អីទេឈឺកាន់តែខ្លាំងចេញពីប៉ែតស្រុកខ្មែរទៅស្រុកថៃបានជាងតហើយដូច្នេះប៉ែតស្រុកខ្មែរគួរតែក្រសួងសុខាភិបាលនឹងពិនិត្យពិចារណាឲ្យបានត្រឹមត្រូវតាមកែតម្រូវទាំងសីលធម៌ទាំងសមតរៈជាបាទាំងឋានជាបាទាំងគុណភាពវិជ្ជាបណ្ឌិតនឹងទើបខ្មែរយើងរស់បើអញ្ចឹងទេសម្រាប់ខ្មែរយើងអស់ហើយត្រីក្រផងលក់ទឹកលក់ដីលក់ប្រេងប្រឹក្សាលក់មន់លក់ទាយកមើលជំងឺប្រែតនឹងគិតទៅប្រមូលយកលុយសម្រាប់ខ្មែរថៃទៀតយើងគួរសោកស្ដាយទុកពីបីជាន់តាំងពីចំនួនពលពលរហូតដល់សពថ្ងៃគឺនៅតែសម្លាប់ខ្មែរមិនព្រមព្យាបាលហើយសួរថាក្រសួងសុខាភិបាលគ្មានលុយដើម្បីកែរឿងទាំងអស់ហ្នឹងមិនគ្មានមានប៉ុន្តែគ្មានចេតនាដើម្បីនឹងធ្វើគ្មានការពិនិត្យគ្មានការពិចារណាគ្មានការតាមដានសង្កេតគ្រប់គ្រងទីពេទ្យឲ្យបានត្រឹមត្រូវអរិលកម្មតាមពើអើយបងសោកស្ដាយមែនទែនញោមខ្ញុំសូមផ្ដាំដល់ខ្មែរទូទៅបើថាឈឺគួរទៅមើលនៅប្រទេសថៃអូមានលុយណាស់ក៏អត់លុយខ្ញុំអត់ច្រើនដូចស្រុកខ្មែរទេញោមខ្ញុំអត់ច្រើនដូចស្រុកខ្មែរទេស្រុកខ្មែរអត់ច្រើនជាងក៏ស្រុកខ្មែរគេកាប់យកមកញោមក៏ស្រុកខ្មែរគេកាប់យកមកចូលទីប្រើកាត់ដុល្លារមិនចាយលុយរៀលណាញោមប្រសាទដុល្លារណាមិនអត់តែទេណាថ្ងៃមុននោះតំណែងថ្មីថ្មីឈឺក្រុនឈាមយកកូនទៅលើនៅទីពេទ្យ15ថ្ងៃអស់5200ដុល្លារ5200ដុល្លារមិនមែនតែទេអូនៅសុខបានគេកាប់យកមកអូឥឡូវយើងទាំងអស់គ្នាត្រូវទៀមទាអំទីពេទ្យនឹងកែប្រែឡើងកែប្រែឡើងក្នុងការព្យាបាលខ្មែរយើងឲ្យជាឲ្យមានប្រសិទ្ធភាពឲ្យជាទីទុកចិត្តរបស់ខ្មែរខ្លួនឯងសម្រាប់ពលកំណើញោមរឿងសុខាភិបាលថ្ងៃនេះជាថ្ងៃសិលថ្ងៃច័ន្ទ15កើតខែជិះឆ្នាំកលឯកសារពុទ្ធសករាជ2563ដល់ថ្ងៃទី17ខែ
នៅឆ្នាំ2019ជាថ្ងៃដែលញាតិញោមពុទ្ធបរិស័ទបានស្ម័គ្រចិត្តសម្រេចចិត្តអាជ្ញាយ៉ាងមុតមមថានឹងជួយមកជារៀងរាល់ថ្ងៃហើយសាលនេះដើម្បីនឹងធ្វើទីរសាសាលនឹងភិរនីយកបុណ្យយកកសលដល់សេចក្តីសុខដល់ញោមគ្រួសារនិងសង្គមជាតិរបស់ញោមតែថ្ងៃនេះសូមលើកយករឿងមួយដើម្បីមកឲ្យញោមណាប់នៅពិចារណាបានជាគតិនៅក្នុងទ្រឹស្ដីនៃព្រះពុទ្ធសាសនារបស់យើងរឿងហ្នឹងរឿងប្រែតខ្លាំងជាទេវតាយើងប្រែតខ្លាំងជាទេវតាដឹងដែរឬទេគ្រប់ក្នុងដែរយើងណាស់ក៏ប្រែតគ្រប់តែតាមលើតាមចត្រៃបីដោះអឺប្រែតជាភាសាសំស្ក្រឹតភាសាបាលីថាបេតៈអឺគឺសំដៅយកបុគ្គលដែលស្លាប់ទៅអំពីលោកនេះទៅកាន់លោកខាងមុខគេហៅថាប្រែតឃើញមកអឺបរោះស្ត្រីក្មេងចាស់ប្តីដែលស្លាប់ទៅអំពីមនុស្សលោកទៅកាន់លោកមួយទៀតគេហៅថាប្រែតគឺប្រភេទបុគ្គលឃើញមកស្លាប់ទៅកើតជាទេវតាកើតជាព្រះអង្គកើតជាប្រពន្ធកើតជាព្រះឆានកើតជាមនុស្សកើតជាប្រែតកើតជានរកក៏គេហៅថាបេតបុគ្គលឃើញមកអឺហើយប្រែតនៅក្នុងទីនេះគឺសំដៅយកប្រែតវិស័យគឺមនុស្សនោះស្លាប់ទៅបានទៅកើតជាប្រែតវិស័យគឺនៅក្នុងឋានមួយដែលគេហៅថាឋានប្រែតណាញោមបាទឋានប្រែតឋានប្រែតនោះអ្នកដែលស្លាប់ទៅកើតជាប្រែតនោះដោយសារឲ្យខ្ញុំដឹងណាមនុស្សដែលស្លាប់ទៅកើតជាប្រែតដោយសារតែមនុស្សនោះមិនបានធ្វើទានមែនមកមនុស្សនោះលោកលួនកំណាញ់ស្វិតស្វាយដៃធ្វើទៀនសោះតែពេលស្លាប់ទៅកើតជាប្រែតមានន័យថាប្រែតនឹងជាសត្វមួយប្រភេទដែលគ្មានស្អីបរិភោគបោះអត់បានធ្វើទៀនផងអីបរិភោគណាញោមយើងមិនបានធ្វើទៀនទៀននឹងនាំឲ្យយើងបានផលទៅភពខាងនេះបានជាទ្រព្យបានជាសម្បត្តិបានជាលៀបសការៈទៅនឹងភពខាងនេះទានដែលយើងធ្វើក្នុងបច្ចុប្បន្ននោះណាញោមហើយបើយើងមិនដែលបានធ្វើទានសោះយើងកើតទៅតែកន្លែងដែលមិនបានធ្វើសោះឃើញមកកន្លែងដែលអត់ទាននឹងឯងហើយកន្លែងដែលអត់មានទានអត់មានទ្រព្យនៅក្នុងជាតិខាងមុខហ្នឹងគឺប្រែតវិស័យគឺប្រែតណាញោមហ៎គឺប្រែតនៅក្នុងកាលតែយូរយងមួយនោះមានបរោះម្នាក់នោះគាត់ស្លាប់ទៅគាត់កើតទៅជាប្រែតគាត់កើតទៅជាប្រែតវិស័យនោះរាប់លានឆ្នាំអត់មានអីទួទានទេមានអីទួទានរាប់លានឆ្នាំដល់ពេលថ្ងៃមួយគាត់នឹកឃើញមិត្តភក្តិរបស់គាត់មិត្តភក្តិរបស់គាត់នឹងឈ្មោះវិទេហឧបាសកវិទេហបាសកនឹងនៅក្នុងលង្កាទ្វីបគឺប្រទេសលង្កាថ្ងៃណាញោមវាហៅលង្កាទ្វីបនឹងមានខ្ទមមួយនៅក្នុងវាលស្រែគាត់ចាំស្រែរបស់គាត់នៅក្នុងខ្ទមនឹង
ចាំថែរសាស្រែរបស់គាត់គាត់ធ្វើស្រូវហើយថ្ងៃមួយប្រែតហ្នឹងក៏បានទៅជួបវិទេហបាសកនោះហើយប្រាប់ថាសូមមហាបរិភោគប្រាប់វិទេហបាសកថាខ្ញុំសូមមហាបរិភោគហើយវិទេហបាសកហ្នឹងសួរថាចុះអ្នកជានរណាអ្នកមកពីណាហើយប្រែតហ្នឹងក៏ប្រាប់ថាខ្ញុំកាលពីជាតិមុននោះជាមិត្តសម្លាញ់ជាមួយនឹងអ្នកហើយខ្ញុំស្លាប់ទៅខ្ញុំបានកើតជាប្រែតអស់រាប់លានឆ្នាំមិនបានអីទទួលទានទេឥឡូវនេះមកសុំអាហារបរិភោគវិទេហបាសកនឹងអណិតប្រែតនឹងពេលក៏ហើយប្រែតនឹងឡើងលើកតោមប្រែនឹងហើយក៏យកអាហារនឹងឲ្យប្រែតនឹងបរិភោគប្រែតនឹងប្រាប់វិទេហបាសកថាបាសម្លាញ់អាណិតខ្ញុំកុំឲ្យខ្ញុំអញ្ចឹងខ្ញុំបរិភោគមិនបានទេបរិភោគមិនកើតទេបាចង់ឲ្យខ្ញុំបរិភោគបានតើសម្លាញ់នឹងយកទៅប្រគេនដល់ព្រះសង្ឃធ្វើទានចំពោះព្រះសង្ឃអញ្ចឹងវិទេហបាសកនឹងស្អែកឡើងក៏យកអាហារទៅប្រគេនចំពោះព្រះសង្ឃហើយទឹកជូនទៅដល់ប្រែតជាសម្លាញ់នឹងទៅប្រែតនឹងក្រោយពីបានទទួលការទឹកតៃទានអំពីសម្លាញ់វិទេហបាសកនោះទៅក៏បានអាហារបរិភោគមានសុខភាពល្អមានពណ៌សម្បុរភ្លឺថ្លាវិទេហបាសកនឹងមើលទៅឃើញប្រែតនឹងអត់មានសម្លៀកបំពាក់អញ្ចឹងគាត់ក៏ប្រាប់ថាខ្ញុំមានសម្ពួតកម្មពួល3អញ្ចឹងចូលអ្នកមកយកសម្ពួតកម្មពួលប្រើប្រាស់ទៅប្រែតនឹងក៏ប្រាប់វិទេហបាសកថាខ្ញុំមិនអាចទទួលយកបានទេទាល់តែយកសម្ពួតកម្មពួលទៅប្រគេនដល់ព្រះសង្ឃទើបអាចទទួលបានវិទេហបាសកនឹងក៏យកសម្ពួតកម្មពួលទៅប្រគេនដល់ព្រះសង្ឃហើយទិសជូនទៅដល់ប្រែតនឹងប្រែតនឹងក៏បានទទួលសម្ពួតកម្មពួលជាសម្លៀកបំពាក់ទឹកដូចដែលខ្លួនប្រាថ្នាទៅតាមនិស័យរបស់ខ្លួនណាញោមប្រែតនឹងបានអាហារបរិភោគមានសុខភាពល្អមានពណ៌សម្បុរល្អភ្លឺថ្លាមានសម្ពួតកម្មពួលសម្លៀកបំពាក់ត្រឹមត្រូវក៏បានបានបានកសលអំពីវិទេហបាសកខ្លាយខ្លួនទៅជាទេវតាយោខ្លាយខ្លួនទៅជាទេវតាដល់ខ្លាយខ្លួនទៅជាទេវតានៅឋានត្រៃត្រង់នៅក្នុងវិមានមួយដល់ស្កឹមស្កាយរួចហើយក៏មិនភ្លេចគុណវិទេហបាសកទេក៏ត្រឡប់មកជួបវិទេហបាសកនឹងហើយក៏ប្រាប់វិទេហបាសកថាខ្ញុំជាសម្លាញ់របស់អ្នកខ្ញុំបានក្លាយខ្លួនជាទេវតាដោយសារតែបុណ្យកុសលរបស់អ្នកបានធ្វើកន្លងមកឲ្យទិសជូនដល់ខ្ញុំឥឡូវខ្ញុំដឹងកំណត់ទ្រព្យនៅកន្លែងនោះចូលអ្នកទៅយកកំណត់ទ្រព្យនោះទៅវិទេហបាសកនឹងក៏ត្រៃអរិរីនឹងបនដែលប្រែតបានទទួលហើយបានក្លាយជាទេវតាហើយក៏ទៅជីកកំណប់ទ្របនឹងទៅជីកកំណប់ទ្របនឹងគឺកំណប់ទ្របនឹង
ព្រះមានពេជ្រច្រើននៅក្នុងទីនឹងប៉ុន្តែវិទេហបាសង្ឃអត់យកមាសនោះទេគឺទៅទូលព្រះរាជាឲ្យមកយកមាសទាំងអស់នោះព្រះរាជានឹងក៏ឲ្យគេមកយកមាសនឹងយកទៅចាក់នៅខាងមុខព្រះរាជវាំងក៏នៅនឹងហើយក៏នាំវិទេហបាសង្ឃនឹងទៅព្រះរាជវាំងហើយក៏តម្លើងគាត់ជាមហាសេដ្ឋីនោះមកប៉ែតនឹងក៏ក្លាយទៅជាទេវតានៅឋានត្រៃត្រង់រួចផុតអំពីទុក្ខដោយសារបុណ្យនិមិត្តគឺវិទេហបាសកហើយវិទេហបាសកនឹងក៏ក្លាយទៅជាមហាសទ្ធិដោយសារទ្រពនៃទេវតានឹងបានប្រាប់ខ្ញុំមកអញ្ចឹងនៅក្នុងរឿងប៉ែតក្លាយជាទេវតាមានរឿងនឹងប៉ែតនឹងក្លាយទៅជាទេវតាបានដោយសារតែមិត្តនឹងមកដោយសារតែមិត្តវិជាតិមុនហើយមិត្តវិជាតិមុននឹងអាចជួយប្រាតនឹងបានដោយសារតែមិត្តនឹងមានអាហារមានសម្ពួតកម្ពួលហើយមានប្រសងបើសិនជាមិត្តនឹងអត់មានអាហារអត់មានសម្ពួតកម្ពួលហើយមិនបានយកទៅធ្វើទានចំពោះប្រសងប្រាតនឹងក៏មិនអាចទទួលបានហើយនៅក្នុងទ្រឹស្ដីនៃព្រះពុទ្ធសាសនានឹងយើងអាចជួយគ្នាបាននៅភពខាងនេះនោះតើតើយើងជាមិត្តហើយនឹងជាញាតិខ្ញុំហ៎ប្រែតនឹងអត់បានបរិភោគអាហាររាប់លានឆ្នាំពីព្រោះអត់មានញាតិណាធ្វើបុណ្យឧទ្ទិសកុសលជូនដល់គាត់ទេហើយគាត់មើលទៅឃើញនិមិត្តមួយហ្នឹងមិត្តភក្តិហ្នឹងណាខ្ញុំឃើញមិត្តភក្តិហ្នឹងអញ្ចឹងញាតិមានសិទ្ធមានអំណាចអាចធ្វើបុណ្យឲ្យទិសជូនទៅដល់ប្រែតបាទខ្ញុំហ៎ហើយញាតិនោះញាតិអីញាតិអំពើសណ្ដានហ៎ខ្ញុំខ្ញុំស្គាល់ញាតិអំពើសណ្ដានហ៎ញាតិអីខ្លះញាតិអំពើសណ្ដានបងប្អូនទាំងអំពើសណ្ដានទី1ទៅ1ញាតិអំពើសណ្ដានហ្នឹងគឺទី1រាប់ពីជីដូនជីតារបស់យើងណាខ្ញុំហើយដល់ចុងមកចប់ហ្នឹងគឺរាប់រួមនឹងខ្លួនយើងគឺញាតិទី1គឺញាតិនៃទួតតាទួតញាតិខាងហ្នឹងញាតិខាងនៃទួតញាតិខាងតាទួតយើងបាទទី2ញាតិខាងតាយើងយើងទី3ញាតិខាងឪពុកយើងម្ដាយយើងទី4ញាតិខាងកូនយើងទី5ញាតិខាងចៅយើងទី6ញាតិខាងចៅទួតយើងទី7ញាតិខាងខ្លួនយើងណាញោមនេះចាំញាតិ7សណ្ដានគេរាប់អញ្ចឹងណាញោមបើនឹងខាងញាតិ7សណ្ដានញាតិ7សណ្ដាននោះធ្វើបុណ្យអាចឧទ្ទិសជូនទៅដល់ពេតបុគ្គលបានណាញោមអូនឹងញាតិ7សណ្ដានឯអ្នកអតីតឧទ្ទិសបានទេមួយទៀតគឺមិត្តភ័ក្ដិណាញោមបើមិត្តភ័ក្ដិនៅជាតិខាងមុនគំអត់មិត្តភ័ក្ដិគឺមិត្តភ័ក្ដិនឹងអាចឧទ្ទិសជូនទៅដល់ប្រាតនឹងបានណាញោមហ្នឹងជាទ្រឹស្ដីនៃពុទ្ធសាសនាឲ្យទិសតាមណាមិនឲ្យទិសដោយខ្លួនឯងគឺឲ្យទិសតាមរយៈធ្វើទៀនជាមួយនឹងប្រសងណាញោមហ៎ក៏ឲ្យប្រសងហ្នឹងគឺថាសង្ឃមិសុបតិតិតាជាទៀនដល់អស់ហើយដែលដល់កចំពោះសង្ឃ
ខ្ញុំមកគឺទានដែលយើងបានធ្វើចំពោះសង្ឃគឺសង្ឃដែលយើងមិនប្រកាន់បុគ្គលមិនប្រកាន់ថាលោកនេះលោកនោះវត្តនេះវត្តនោះលោកតានេះលោកចៅនោះលោកខ្មួយនេះអីចឹងមិនប្រកាន់នឹងគឺថាញោមធ្វើទានចំពោះព្រះសង្ឃទូទៅនៅក្នុងពុទ្ធសាសនានឹងបើកចិត្តញោមឲ្យទូលាយធ្វើទានចំពោះព្រះសង្ឃនឹងសង្ឃនេះសុបតតតានឹងទើបហៅថាជាទានដ៏ល្អត្រឹមត្រូវបានទៅដល់បេតបុគ្គលណាញោមចិត្តាទីខរតាហេតាយៈស្ថានសោទើបតកណាទាននឹងបានទៅដល់អ្នកដែលស្លាប់ទៅតាមឋានដែលគួរបានអ្នកដែលស្លាប់ទៅមិនមែនចេះតែបានទេណាញោមអ្នកខ្លះមិនអាចទទួលទានយើងបានទេណាញោមអពីព្រោះអ្នកនឹងមានទុះធ្ងន់ពេកអញ្ចឹងទៅមិនអាចទទួលទានយើងបានទេអញ្ចឹងអ្នកដែលទទួលទានយើងបានចំពោះតែប្រែត3ប្រភេទទេតាមឋាននៃគូបាហ្នឹងគឺទី1ព្រះតតោបជីវិតប្រែតទី2ខពិបាសិកវន្តប្រែតទី3នៃជាមតនៃកប្រែតបានតែប្រែត3ប្រភេទហ្នឹងទើបអាចទទួលបាននៅទានរបស់យើងទោះបីតែយើងធ្វើទានចំពោះប្រសងក៏ដោយខ្ញុំគឺមួយទៀតខ្ញុំហ៎មួយទៀតរឿងហ្នឹងពេលដែលវិទេហបាសកនឹងដឹងថាឃើញមាសឃើញអីទេវតាឲ្យអញ្ចឹងហើយអត់យកខ្លួនឯងញោមមើលអត់យកខ្លួនឯងទៅប្រាប់ស្ដេចឲ្យស្ដេចយកមិនដឹងថាគាត់នឹងមានយុបដល់យ៉ាងណាហើយបានគាត់ធ្វើមានន័យថានៅក្នុងសង្គមនោះមនុស្សនៅក្នុងប្រទេសទាំងមូលនឹងគោរពស្ដេចជឿស្ដេចហើយស្ដេចនឹងល្អគោរពស្ដេចជឿស្ដេចហើយស្ដេចនឹងល្អបានគេគោរពបានគេជឿអញ្ចឹងញោមបើស្ដេចនឹងមិនល្អមិនជាទីទុកចិត្តដល់លាគេមិនជឿទេរបស់អញសោះហ្នឹងអញយកហើយប៉ុន្តែសម័យនោះកំណប់ទ្របនៅលើផែនដីជារបស់ស្ដេចទៅជារបស់ស្ដេចហើយអ្នកណាមិនអាចយកបានទេហើយសម័យនោះមើលមនុស្សទៀងត្រង់ហ្នឹងញោមព្រោះអត់ក្បត់ស្ដេចទេឃើញហើយមិនហ៊ានយកទៅប៉ិតស្ដាច់ក៏ស្ដាច់មកយកហើយស្ដាច់នឹងក៏ល្អទៀតពេលដែលយកទ្រព្យសម្បត្តិនឹងហើយដាក់នៅក្នុងមុខវាំងកោនោះនឹងហើយក៏នាំវិទេហបាសាទៅគ្រប់គ្រងទ្រព្យសម្បត្តិរបស់ខ្លួនឯងលើកឡើងទៅជាមហាសេដ្ឋីហើយយកទៅស្ដាច់ល្អហើយស្ដាច់ល្អចឹងមកគេគោរពណាយកអ្នកគ្រប់គ្រងប្រទេសចឹងល្អចឹងមកគេគោរពចឹងជារាគោរពស្ដាច់ណៃគ្រប់ពជារះវិញណាញោមវាបានផលទៅវិញទៅមកបានសុខបានចម្រើនទាំងអស់គ្នាដូចជាប្រែតចឹងប្រែតបានការឧទ្ទិសបន់អំពីមិត្តរបស់ខ្លួនបានក្លាយជាទេវតាហើយការដឹងគុណរបស់ទេវតាហ្នឹងក៏បង្ហាញឲ្យកំណប់ទៅហើយវិទេហបាសបានកំណប់រួចហើយមិនយកខ្លួនឯងទៅប៉ិតព្រះជាព្រះជាបានទ្រព្យសម្បត្តិនឹងហើយក៏ទ្រព្យសម្បត្តិទាំងចែកទៅឲ្យម្ចាស់ដែលរកឃើញនឹងហើយលើកឡើងទៅជាមហាសេដ្ឋីទៀតមែនទេមកឃើញសុខឃើញចម្រើនឃើញសន្តិភាពនៅក្នុងប្រទេសនឹង
ទាំងអស់ទៅគ្នាអញ្ចឹងណាញោមអត់មានណាមួយថាអេមិនយុត្តិធម៌ទេគឺថាយុត្តិធម៌ណាញោមហ៎យុត្តិធម៌អាចទទួលយកបានទាំងអស់ទៅគ្នាអញ្ចឹងសុខទាំងក្នុងនគរសុខទាំងក្នុងឋានទេវតាឋានទេវតាបានផលកាលទិទានរបស់ពិធបាសកណាញោមរឿងហ្នឹងប្រែតនឹងអាចខ្លាយជាទេវតាដោយសារតែបានទទួលផលបុណ្យអំពីមិត្តសម្លាញ់ជាងមិត្តសម្លាញ់អាចជួយមិត្តសម្លាញ់នៅក្នុងបេតវិស័យបានណាញោមថ្ងៃនេះញោមជឿថានីញោមសោថាជាបងញោមអ៊ំម៉ាធីបងអ៊ំម៉ាធីបានមរណកាលទៅពីម្សិលមិញនៅស្រុកខ្មែរនៅទី8ញោមខ្ញុំសូមប្រឡងវិញ្ញាណខណ្ឌញោមដឹងថាស្លាប់ទៅកើតនៅទីណាទេក៏ប៉ុន្តែបុណ្យកុសលរបស់ញោមប្រុសញោមស្រីនិងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជាថ្លាចង់ឧទ្ទិសកុសលជូនទៅដល់គាត់នឹងក៏សូមញោមអមមធីបានដឹងបានឮបានទទួលបុណ្យកុសលនៃការចេញអំពីទានការចេញអំពីសាលការចេញអំពីភាវនារបស់ញោមញោមជឿថានីញោមសោថានិងញោមអរគ្នាថ្ងៃនេះឲ្យបានរួចផុតអំពីទុកអំពីទុកគ្រប់បែបយ៉ាងទាំងអស់ឲ្យបានកើតនៅក្នុងសុគតិភពកុំបីខានឡើយមានឋានមនុស្សមានឋានទេវតាជាដើមញោមណាហើយញោមទាំងអស់ហើយជាម្ចាស់បុណ្យម្ចាស់កុសលក៏សូមបានដល់ឧទ្ទិសជូនទៅដល់បុព្វការីជូនរបស់ញោមគ្រប់គ្នាដែរបុណ្យកាលពីការធ្វើទានកាតិការសាសនាកាតិការភាវនាកាពីអមិសទាននៅធម្មទានថ្ងៃនេះក៏សូមអតិជូនទៅដល់បព្វការីជួនរបស់ញាតិញោមគ្រប់គ្នាមានមេត្តាបៃតាស្វាមីភរិយាដូនជីតាញាតិការទាំង7សន្តានគ្រប់ទីកន្លែងទាំងអស់ដែលបានស្ដាប់ទៅព្រមទាំងបព្វការីជួននិវត្តជួនតនារាមរបស់យើងក៏សូមអស់លោកបានទទួលបុណ្យកុសលអំពីញាតិញោមគ្រប់គ្នាបានទទួលហើយសូមបានរួចផុតអំពីទុក្ខគ្រប់យ៉ាងបានកើតនៅក្នុងសុគតិភពកុំឯខានឡើយបានចប់បានចម្រើនដល់នោះក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅកុំឯខានឡើយយ៉ាងទីសូមញោមទាំងអស់ជាម្ចាស់បុណ្យកុសលសូមបានផលានិសងបាននៅពុទ្ធពរទាំងឡាយបុណ្យប្រការព្រះយុបណ្ណៈសកលបលៈព្រមទាំងសម្បត្តិអីប្រការមនុស្សទេវតាព្រះនិព្វានញោមបថ្នាសម្បត្តិមួយណានោះក៏សូមបានសម្រេចទូសេចក្តីប្រាថ្នាកុំៃអខានឡោសាធុសាធុសាតាំងចិត្តប្រមូលបុណ្យកុសលនិងបាំងស្គាល់អតិកុសលជូនដល់បព្វកាយជូនយមគ្រប់គ្រប់គ្នាអ្នកមោទសាធុវៈតោអរិយតោសម្មាសម្ពុទ្ធាសនមោតៃសព្វកាវៈតោអរិយតោសម្មាសម្ពុទ្ធាសនមោតៃសព្វកាវៈតោអរិយតោសម្មាសម្ពុទ្ធាសអតិសិមេអកាសិមេញាតិមាតាសកាចមេបេតានាងត្យាគិនាងត្យាជាបពេកតមនោសរាងណហរណាងវិសោកោវិជាវញាបរិទេវនិណតាំបេតានមាតាយអេវ
ตาทานตะเนียตะยาวอายันจะกาวเตียกินาตันเนียสังแขมิสปะตาเทตาติการาตังเอตายาสถานสาวปกาปเตสาวเนียเตธรรมโอจายังเตียติตาเปตานโปจียจักตาอลาราปลัญจะพีขอนมโนปัตตนังตมเหตุปัญญังปัสตังอนาปกันเตอนิจจวัฏสังขารโอปาทวายะธามิโนโอปัจจตวานิรัจฉันติเตสังวัวปัสสมาสุขาสังขารทวาทั้งหลายมันเตียงมันเปิดเมียนกระยากาบลางหอยวิเนียตะวันเจียธรรมดารมันกาดหลางหอยระลวดตะวันลูตาระลวดเนื้อสองขาทั้งหลายลูหอยเตอร์ปานเนื้อสิกไดสอบกรบจางสัพพิสัตตามาริสันเตมารณันตังให้ชีวิตังยถากรรมังกมิสันเตปัญญาปาปภลอปเกียนิระยังอาปกรรมันตาปัญญากรรมาจะโสกตังสัตว์ทั้งหลายเตียงตายนั้นสลับครบครบเมียปรัวธาชีวิตระบาสัตว์ทั้งหลายสัตตาเมียนเทกไดสลับในข้างจังบำพอดกรบกรบแปรนมาย่างเตียสัตว์ทั้งหลายละมายกันยอพอบนพอปาพอนั่งแต่ตามยาถากรรมคือเตอแตงกัวดอลอำเภออ้อนังอักระแอกลวนบานเฟิร์เนี่ยได้เฟิร์บาปតែងធ្លាក់ទៅសោយទៅក្នុងនរោចំណាយខាងអ្នកធ្វើបន់តែងឡើងទៅកាន់សោកតិភពតាស្មាករាកលាយានណាងណេជាយ៉ាងសាមបារាយកាំងបញ្ញានិបរិលោកាស្មងបតតថាអន្តិបារិណាងព្រោះហេតុដូច្នោះហើយសាតិជួនមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាធ្វើអំពើបន់ដែលជាគុណគឺអ្នកប្រែតែងរាប់អានឲ្យបានជាណៃគឺខ្លួនត្រូវកសាងសន្សំគ្រាន់នៅបានជាទីពឹងទៅក្នុងភពខាងនេះព្រោះថាបន់ទាំងឡាយតែជាទីពឹងពំនាក់របស់សត្វទាំងឡាយក្នុងបរលោកយាថាវិរិវហាអូរាប្រែពូរេនទីសាការាងផ្លូវតើទាំងឡាយមានទន្លេនៅស្ទើរជាដើមដោពេញដែលញ៉ាងសាក៏គឺសមត់ឲ្យពេញព្រៀបដែលមិនដាច់មញ្ញែរមេវៃតោតំណាងពេតែនឹងអបកាបតេទានតាទាយុទាយកោទិអាយហើយអំពីលោកនេះរមេសម្រាប់ផលអានអ្នកដែលចែកឋានទៅកាន់ប្រលោកហើយដូច្នោះឯងអើចិត្តាំងបាទីតាំងតមហង្ខាពមេវសម្មាចតោសូមអតផលគឺផលជាទីគាប់ចាប់តាអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រួមរាល់ទាត់ចាសាពេលបរិទ្ធសង្កែបា
សូមតម្រែត្រាទាំងពួងចូលបញ្ញាអ្នកចន្ទោបញ្ញរសាយថាដោយប្រចាំក្នុងថ្ងៃដល់តាមការមនុស្សជោទរសាយថាភ្នូសោតដោយកាមនេះមានរស្មីដ៏រុងរឿងជាកែវសែនអាចញ៉ាំងដែលប្រាថ្នាទៅពួកអើយសម្រេចបានតេអតលាធិសុគតាវិរលហាពុទ្ធសាសនេអរោគិសុគតាហោតសាសាពេញាតិពិនេទាំងឡាយទាំងរត់ទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសោកចូលចម្រើនក្នុងប្រពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសោកព្រមទាំងញាតិឡាយគ្រប់គ្នាសតិយាកណកិតាសតមាទសតមាទសតមាទោទាំងផ្លាំងឯតតមលបតនាតិយាស្មងសំវសតនចេតសោសំផលនៃចិត្តដែលជ្រះថ្លាក្នុងបរតនាត្រៃនោផលនៃជោជាផលសម្រាប់ជោជាផលសម្រាប់ជោជាផលសម្រាប់រីទៀនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអរទិញផលលីណាជូនអ្នកតាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងដូចធំញាតិមិត្តគ្រប់នេះគុំមកជួបជុំទទួលផលដែលកូនចៃបានធ្វើនៅអំពើជាកុសលសូមទៀនឲ្យបានដល់ទួមណ្ឌលឆាយាណាកុសលព្រះអរនឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តាទីលំផលបាទព្រះលោកកុសលពឹងតែជូនឲ្យខ្ញុំផងដោយបំណងកុំបីថ្ងៃថាកូននៅឯណែមិនប្រហែលបញ្ជូនមកសូមតលេងចិត្តរីករាយដោយសប្បាយទទួលយកកូនចៃនៅតាមវិញលោកបញ្ជូនមកលោកគ្រប់គ្នាដើម្បីសើចសំសាន្តសូមឲ្យបានគុណដល់សុខជាកូនចៃទាំងអស់គ្នាបានដូចជាជួយទៅសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគពៀរព្រមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសាងសុចរិតធម៌ឲ្យបាន
សពថ្ងៃសាសនាមានកំធ្វើទៀនសារពីមានកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាទនសាសនាព្រះទ្រង់មានបាត់យើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសែនស្អាតលះបងបានចាក់មុនទៅយ៉ាងកញ្ចិកុកស្លាប់កម្មាំងកាតាពេងកិរិយាប្រាក់អ្នកកាយយេណាវៀចាមេញាសាទិតាសេសុកាតាំងកាតាំងយេសាតាសញ្ញីណោអន្តយេចាសាតាអសញ្ញីណោកាតាំងបញ្ញាបលំមៃហង្សាបេពីកីពវន្តុទេយេតង្កតង្សុវិតិតង្តិមង្បញ្ញាបលំមេយាយេចតាតនេជានន្តិទេវីកន្ធានិវេតយំសពេលោកំមេយេសាតាជីវន្តាហារេតុតាមេនុញ្ញំពូជាខំសពពេលពន្ធមេមេចេតសាទេកម្មកុសលឯណាតាជាកាអត់សៅមកយើងខ្ញុំបានកសាងដោយធៀងកាយវាចាចិនកុសលទាំងអស់នេះអាចជួយដងជួយបំខិតនាំសັດឲ្យជាប់ចិត្តទៅនៃមាឋានអូដំសັດណាមានសញ្ញាមនុស្សទេវតាឬអិនព្រំតែមានសត្វតូចតំប្រំទាំងសត្វអត់សញ្ញាស្រូមបានចំណែកប៉ុន្តែជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរចនាចាប់ចែងការកុសលនឹងម្យ៉ាងទៀតសពឯណាឆ្ងាយអស់ចាស់ពុំបានដឹងសូមទេវតាទៅប្តឹងហើយដំណឹងយ៉ាងនេះថាអ្នករាជជននៅឯនោះស្រីឬប្រុសបានជ្រះថ្លាកសាងពុញកិរិយាវត្តជាផ្លូវឆើតឆាយហើយគេអត់ទិញផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបំទុនកាយទទួលយកសត្វលោកទាំងអស់នោះដែលបានរួចតរៀងមកដោយបានបរិភោគនៃអាហារទើបរួចបានសត្វទាំងអស់នោះណាបានសុខាសុខគ្រប់ប្រាណអាហារយ៉ាងចំណាស់សូមឲ្យបានកុំខានឡើយសេសង្មាងកលាំងបច្ឆាគាត់តាំងមេយ៉ាងមានចាអ្នកផនទេយើងខ្ញុំទាំងអស់គ្នាសូមទៀនស្មាលាទូព្រះគុណថ្លៃសូមមានគុលសេះព្រះអម្បានិញចែកគ្នាអាស្រ័យនឹងញ៉ាំជីវិតប្រព្រឹត្តរាល់ថ្ងៃលោកជាបច្ច័យដល់អ្នកទៀនអូលោកយាយលោកតាបងគ្នាថ្ងៃនេះគឺជាព្រះតាកំខាំងសិលបាន35ចំនួន35ដុល្លារបាទយាយសូមគុណពន្ធគុណសរដល់យើងអស់សូមបកបាក់គុណបាក់គុណកាយយូ
បានណាសុខៈសម្រាប់ប្រយោជន៍បាក់បីបាក់លុបបាក់ទីតានបាក់ទីទៀតបូនគួរបាក់បីវាបានអូនចៅប្រសិទ្ធអពីបាននគរដល់មួយកសុបានសម្រាប់លូចព្រះទស្សនាសូមអនុសេនីសាធុសាធុ